សង្តានេះដែលទៅរកទិញថ្នាំនេះនោះអីអត់បាត់ណាមកប្រើនេះមកគឺបាត់ពិតពិតហ្មងបើមិនជឿសាទិញតែទិញឲ្យប្រើឲ្យជាពិតពិតហ្មង ក្រោយពីខ្ញុំទទួលទានហាសង្តាហើយឃើញលទ្ធផលជាក់ស្ដែងពិតប្រាកដមែនពិតជាល្អ អញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាសរសៃបញ្ហាសន្លាក់បញ្ហាអាស៊ីតអីហ្នឹងបងប្អូនជាវយកទៅប្រើទៅបាទពេលដែលបងប្អូនជាវយកទៅប្រើហើយបងប្អូននឹងឃើញពីប្រសិទ្ធភាព បានទិញថ្នាំអាសង្តាហ្នឹងដល់ខ្ញុំសាករយៈពេលតែ3ថ្ងៃឯងខ្ញុំរៀនធូរខ្ញុំធ្វើការបាន អសង្តានេះខ្ញុំប្រើរយៈពេល3ថ្ងៃ3ថ្ងៃក៏ចាប់តាមធូរលែងចុកលែងរយលែងអីហើយ រយៈពេលតែ3ថ្ងៃទៅមួយសប្តាហ៍ជារបស់គេមែនគឺប្រើទៅដោយទំនុកចិត្តជឿខ្ញុំទៅខ្ញុំក៏បានប្រើដែរ តាំងពីអត់ទាន់បានឆ្នាំមហាសង្សារនេះមកលេឈឺហ៎បងដេកលក់ជើងស្ពឹកដៃកងថ្ងាសទៅដេករុញមកមិនបានយប់ឡើងរកឆ្នាំឯណាក៏មិនបានចាប់គ្រូខ្មែរចាប់សរសៃមិនបានឥឡូវបានអាហារសង្សារឆ្នាំអូលេបបាន3ថ្ងៃគ្រូលេបបន្តដល់មួយអាទិត្យមួយអាទិត្យទៅជា ឈឺខាងយើងគេចកេះហើយនឹងលើសជាតិអាស៊ីតហើយជង្គង់នឹងដើររួចទេហើយពេលគេងម្ដងម្ដងពិបាកគេងណាស់តាំងពីបានប្រើអាសង្តានេះមកខ្ញុំអាចធ្វើការគ្រប់មុខទាំងអស់បាន ឡើងជាតិអាស៊ីតគឺ3 4ឆ្នាំហើយដើរចេញហើមចូលហើមហ្នឹងតាប់ពីលេបនឹងមកឲ្យបានធូរជាងជាយកមែនតើលេងក៏លាក់ដៃលេងដើរដូចបានសប់បានវែងហ្នឹង តែសង្តានេះជាពិតប្រកបមែនតាំងពីកាយបាតដៃបាតជើងគឺចង្កេះចុកឆ្អឹងខ្នងរយសន្លាក់ទុកពេលគឺយកអន្តទៅជាមែន អញ្ចឹងសម្រាប់ព័ត៌មានបន្ថែមឬក៏ចង់បានបងប្អូនអាច chat ចូល page ឬក៏ទេតាមរយៈលេខទូរស័ព្ទផ្ទាល់បាទអរគុណច្រើន។